បាទសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទស្វាគមន៍សាជាថ្មីទៀតហើយបាទមកកាន់តម្រុយបាទឆ្នោតយន្តប្រចាំថ្ងៃបាទអាសុកបាទថ្ងៃទី20ខែ8ឆ្នាំ2026បាទបាទហើយពុកម៉ែបងប្អូនយើងមកយាយបាទសុខសប្បាយជាទេបាទសម្រាប់ថ្ងៃទី20នេះបាទបាទវិញនេះបាទតម្រុយតាថ្ងៃទី19បាទតាឲ្យឃើញចូលបាន91ហើយនឹង9អូសបាទចូលចំល្អមែនទែនបាទហើយពុកម៉ែបងប្អូនអរគ្នាបានចាក់តាមតម្រុយតាបាទបើសិនជាបានចាក់ដែរបានលុយបាទបាទលោកកុំឲ្យខាតពេលវេលាយូរយើងមកតាមដានលទ្ធផលតម្រុយយើងបាទសម្រាប់ថ្ងៃទី19ចុចដឹងថាយើងបានចូល លេខតូចលេខធំណាខ្លាយបាទបាទវាញ់នេះបាទសម្រាប់ថ្ងៃទី19បាទតាឲ្យអូសកៅបាទឃើញថាចង់ល្អមែនតើបាទតាឲ្យអូសកៅបាទចូលបានកៅមួយបាទកៅមួយហើយអាពីរលេខតាឲ្យ19បាទ19 92 24 53ប៉ុន្តែលទ្ធផលចេញមកវាមក91បាទចឹងបានតាយ៉ាងមិននិយាយថាតម្រុយតាពីច្រើនតពុកម៉ែបងចឹងបានតាយ៉ាងនិយាយថាតម្រុយតាពីច្រើនតតែយើងគុណណាបាទយើងបើយើងលេងត្រង់ក៏វាអាចទៅស៊ីម្លេចម្លេចចឹងបានតាដាក់ឲ្យពុកម៉ែ បងប្អូនយើងគាត់គុណអញ្ចឹងដូចជាក់ស្ដែងទី19បាទ19វាមក91បាទស៊ីមួយលេខបាទហើយប្រហែលនេះបាទបាទពីរលេខពីរលេខតាឲ្យ92បាទ92 24ណា53ប៉ុន្តែលទ្ធផលចេញមកវាអត់វាលឿនឆ្ងាយវាអា3លេខអា3លេខតាឲ្យ209បាទ209ហើយនឹង291បាទដល់ពេលលទ្ធផលចេញមកវាមក591បាទអញ្ចឹងស៊ីមួយលេខស៊ីពីរលេខទៀតហ្នឹងហើយបាទម៉ោងម៉ោង6ម្ដងម៉ោង6កន្លះចឹងថាយើងបានចូលលេខតូចលេខធំលេខណាខ្លះបាទ បាទប្រហែលនេះបាទសម្រាប់ឆ្នោតយួនមានមកបាទម៉ោង6កន្លះបាទតាឲ្យតាឲ្យអូសកៅបាទចូលបានអត់ចូលទេអូសកៅបាទប៉ុន្តែតាឲ្យ19បាទ19ចំឡំទេបាទ19ប៉ុស្អាបាទហើយ92 24ដូចហ្នឹងដូចតាឲ្យ53មកមក54មកស៊ីម្លេចបាទហើយពុកម៉ែអ្នកគ្នាបាទយ៉ាងបើតាស៊ីម្លេចម្លេចតែអីទេបាទចូលបាន19មកប៉ុស្19ប៉ុស្អាបាទត្រង់ចំល្អមែនទែនបាទបាទលើ3លេខតាឲ្យ209ណាប៉ុន្តែចាស់ស្ដាយវាមកវាមក2វាមក207ណាបាទបើយើងគុណត្រឡប់វិញបាទ វាមក207ប៉ុស្អា3លេខបាទហើយ3លេខទៀតតាឲ្យ291ប៉ុន្តែវាអត់ចំទេវាឆ្ងាយដែរណាស្ដាយមែនទែនបងប្អូននេះបាទអូបាទតម្រុយតាស៊ីម្លេចម្លេចបាទហើយបងប្អូនយើងបាទស៊ីម្លេចម្លេចបាទតើអីទេបាទយើងចូលបានប៉ុស្អាមកប៉ុស្ដែរបាទ19បាទបាទឥឡូវយើងមកតាមដានលទ្ធផលតម្រុយយើងបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃថ្មីថ្ងៃទី20បាទចុះដឹងថាយើងអាចមានឱកាសឬក៏មានសំណាងបានចូលតម្រុយយើងទៀតអត់បាទដូចថ្ងៃនេះទៀតបាទ ណាបាទមុននឹងជិះដល់តម្រុយសម្រាប់ថ្ងៃថ្មីបាទសូមចិត្តពុកម៉ែបងប្អូនយើងបាទកុំភ្លេច Subscribe បាទ Channel តសក់តម្រុយឆ្នាំម្នាក់មួយផងឲ្យតាមនៅកម្លាំងចិត្តដាក់តម្រុយជូនពុកម៉ែបងប្អូនយើងបាទផ្សងសំណាងរីរាល់ថ្ងៃតែម្ដងបាទបាទវិញនេះបាទសម្រាប់លេខអូបាទតាឲ្យអូ8បាទអូ80បាទបាទវិញនេះអូ8អាចលេខដល់ប៉ុស្ A B C D បានណាបាទប៉ុស្ A B C D ហើយពីរលេខបាទពីរលេខតាឲ្យបាទ13បាទ13បាទបាទវិញនេះបាទពីរលេខតាឲ្យ13បាទ13ហើយនឹង28បាទ 28ហើយនឹងបាទ39បាទ39ប្រហែលទេបាទ39ហើយនឹងបាទ89បាទប្រហែលទេបាទណាហើយបើយើងស្រឡាញ់ពេញចិត្តអាចរើសយកម្លេចម្លេផ្សងស្នាបានអត់បញ្ហាទេបាទបើយើងចង់គុណក៏បានចង់គុណត្រឡប់ក៏បានដែរចង់លេងត្រង់ក៏បានដែរបាទបើសិនជាពុកម៉ែបងប្អូនយើងបាទស្ទើរលុយអាចលេងលេងទៅត្រង់ធម្មតាទៅបញ្ហាទេតែតែបើយើងមានលុយច្រើនយើងចង់លេងគុណក៏បានដែរបាទយើងគុណ13 13 31 28 82អញ្ចឹងណាបាទ39កើគុណ39គុណ93 89អញ្ចឹងទៅបាទតាម ថវិកាទេហ្នឹងហើយហើយតាក៏មិនអុបតាក៏មិនត្រូវតែលេងតាមតាទាំងអស់ទេបាទអាចថាយើងលេងមួយលេខពីរលេខហ្នឹងណាយូកាយើងស្រឡាញ់លេខ28អីចឹង39យើងយកមួយលេខពីរលេខលេងហ្នឹងណាហើយតម្រុយតាហ្នឹងបាទហើយសម្រាប់អា3លេខបាទ3លេខតាឲ្យ289បាទ289បាទបាទ3លេខនឹងតគុណ3លេខតាវាយ៉ាងនឹងតគុណហ្នឹងបាទអត់មានថាអត់ទេបាទ3លេខតានឹងតគុណ100%តែម្ដងបាទបាទ3លេខឲ្យ8 8 9បាទ ហើយវិញណា3 13នោះអាសាចេញណាបាទ13 28 5 3លេខតាមកតែតាចាំដាក់8 8 9ហ្នឹងគឺអាសាចេញមែនតើណាបាទនេះបាទកុំភ្លេចយ៉ាត់អូរំលោះអាតម្រុយហ្នឹងបាទជួនកាលវាមិនម៉ោងម៉ោង4ប៉ុន្តែអាចថាម៉ោង6ណាបាទហ្នឹងហើយបាទហើយបងប្អូននេះបាទកុំភ្លេច Subscribe បាទ Channel តសុខ100ឆ្នាំម្នាក់មួយផងបាទតាមនឹងមកជួយដាក់តម្រុយជូនពុកម៉ែបងប្អូនយើងបាទផ្សងសំណាងរាល់ថ្ងៃតែម្ដងបាទជាចុងក្រោយបាទសូមអរគុណពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី20នេះបាទជូនពរហេងសំណាងល្អគ្រប់គ្នាតែម្ដងបាទ។